3 store ហ្នឹងហើយព្រោះអីការហូបចុកយើងទៅតែមួយកន្លែងទិញវាអត់សពមុខទេបើទិញតែមួយកន្លែងគ្រប់មុខវាអត់បាន save ព្រោះ store ខ្លះវា save អានេះ store ខ្លះវា save អានោះអញ្ចឹងយើងទិញទៅតាមហ្នឹងទៅ ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសលេងរៀងកងល់ងល់តិច ថ្ងៃនេះមកធ្វើវីដេអូដើរ store ឲ្យបងប្អូនមើលដើរ store អីខ្លះមួយសប្តាហ៍មួយសប្តាហ៍បងប្អូនយើងមក store ចិននេះមុនគេដោយសារតា store ចិននេះគឺមានលក់ខេកបងប្អូនឆ្ងាញ់ឆ្ងាញ់ហ្នឹងហើយខ្ញុំមកកំងដើម្បីទុកខួបបណ្ហើតកូនស្អែកចាហើយបន្តមកទៀតគឺខ្ញុំទិញរបស់របរទុកហូបប្រចាំថ្ងៃហ្នឹងហើយ មានប្រហិតនេះគឺខ្ញុំទិញយកទៅទុកហ៎បងប្អូនចាពេលស្ងោរពេលអីចឹងទៅឬក៏ឆាអីចឹងគឺខ្ញុំយកវាមកប្រើហ្នឹងហើយបងប្អូនធ្វើស៊ុបធ្វើអីណាហើយបន្តមកទៀតមានទឹកដោះគោហ្នឹងហើយខ្ញុំក៏អាសាទិញទុកដែរចាដោយសារតាយើងចង់ធ្វើផ្អែមធ្វើអីញ៉ាំនៅផ្ទះចឹងយើងមានស្រាប់ហើយអាមួយនេះគឺដូច green tea ចឹងណាហ្នឹងហើយយើងទិញទៅឆុងញ៉ាំដែរ ហើយយើងដើរទិញគ្រឿងទេសមួយចំនួនដែលនៅផ្ទះបាយយើងយើងត្រូវការយើងចាំបាច់ចឹងណាពេលហូបចុកអីចឹងហ្នឹងហើយមានទឹកស៊ីអ៊ីវខាប់ចឹងទៅនេះទឹកស៊ីអ៊ីវខាប់ខ្ញុំប្រើនេះហ៎បងប្អូនចាអាហ្នឹងប្រើអាហ្នឹងល្អបងប្អូនហើយមានទឹកប្រេងខ្យងឬក៏ទឹកប្រេងក្រុមខ្ញុំប្រើពីរយ៉ាងបងប្អូនហ្នឹងឯងដោយសារតាវាមាន10ទូចហើយណាកដុងធំហ៎អាកដុងធំខ្ញុំទុកប្រឡាក់សាច់ប្រឡាក់អីចឹងទៅហើយអាទូចនេះគឺចាក់ឆាបងប្អូនហ្នឹងឯងហើយមកទិញជាមួយនឹងបន្លែខ្លះដែរមានស្ពៃក្តោបស្ពៃក្តោបនេះខ្ញុំទិញទៅមួយក្តោបមួយក្តោបក៏ប្រើងាយអស់ដែរហ្នឹងណាបងប្អូនចាយកទៅបុកល្ហុងទៅស្ងោរទៅអីចឹងទៅហ្នឹងហើយនេះគឺទិញមកប៉ុណ្នេះនៅ store MD ហ្នឹងចាអញ្ចឹងខ្ញុំបន្តដំណើរទៅ store មួយទៀតបងប្អូនគឺនៅ Public ហ្នឹងហើយដោយសារ store ទាំងអស់ហ្នឹងគឺនៅចិត្តចិត្តផ្ទះខ្ញុំដែរណាបងប្អូនហើយវានៅចិត្តចិត្តគ្នាដែរអញ្ចឹងខ្ញុំចេញពី store មួយចូល store មួយដើម្បីទិញអីវ៉ាន់ខុសៗគ្នាអញ្ចឹងណាហ្នឹងហើយនេះខ្ញុំទៅទិញជាប្រភេទភេសជ្ជៈអញ្ចឹងណាជាទឹកក្រូចឬក៏គេហៅសូដាអីហ្នឹងដោយសារនៅ Public ហ្នឹងគេ sale ច្រើនបងប្អូនហ្នឹងហើយជួនកាលទៅទិញ2ថែម1ជួនកាលទៅទិញ2ថែម2អីចឹងណាហ្នឹងហើយអញ្ចឹងទៅពួកខ្ញុំអាសាទៅទិញនៅខាង Public ចាអញ្ចឹងទៅរបស់ណា sale នៅ store ណា គឺខ្ញុំទៅទិញនៅ store ហ្នឹងបងប្អូនចាហ្នឹងហើយហើយនេះខ្ញុំទិញមកប៉ុណ្នេះបងប្អូនហ្នឹងហើយដើម្បីយើងផឹកប្រចាំថ្ងៃណាអស់ពេលណាយើងទិញទៀតហើយបន្តទៅណាទៅ store មួយទៀតហើយណាបងប្អូនចាគឺ Public ចាអស់សំទោសបងប្អូន Sam Club ហ្នឹងហើយ ដោយសារនៅ Sam Club គឺជាប្រភេទដែលវ៉ាន់ដែលគេលក់រៀងច្រើនច្រើនរបស់ហូបចុកលក់រៀងច្រើនច្រើនហើយធូរថ្លៃអញ្ចឹងណាហ្នឹងហើយខ្ញុំមកទិញមានសាច់គោមានសាច់ជ្រូកមានអីចឹងទៅសាច់មាន់អីចឹងហើយជាពិសេសទឹកបងប្អូនទឹកនៅហ្នឹងគឺថោកជាងនៅខាងក្រៅបងប្អូនហ្នឹងហើយទឹកនៅនេះថោកជាងប៉ុន្តែគាត់ថានៅ store ហ្នឹងគឺយើងត្រូវចុះឈ្មោះជា member បង់ឆ្នាំវាមួយឆ្នាំបង់45ដុល្លារចាហើយចឹងទៅយើងមកទិញទឹកទិញរបស់របរណាដែលនៅ store ផ្សេងផ្សេងទៀតលក់រៀងថ្លៃតែនៅ store ហ្នឹងគេលក់រៀងធូរថ្លៃចឹងណាដោយលក្ខណៈ store គេលក់បោះដុំអីចឹងណាបងប្អូនហ្នឹងហើយហើយជាពិសេសអង្ករអង្ករនៅ store នេះគឺធូរថ្លៃជាងគេបំផុតហើយបងប្អូនហ្នឹងហើយនៅ Sam Club ចាអឺខ្ញុំប្រើជាប្រភេទអង្ករ Jasmine អង្ករមកពីថៃបងប្អូននេះហ្នឹងហើយអង្ករផ្សេងទៀតខ្ញុំអត់ចេះហូបទេវារឹងរឹងពេកហ្នឹងហើយចឹងខ្ញុំហូបអានេះឯងបងប្អូនចាមកទិញម្ដង2ក្រុងអីចឹងទៅមួយក្រុង25ផោនណាហ្នឹងហើយអឺយើងបន្តទៀតមកដើររកទិញនេះទិញនោះទៀតទៅប៉ុន្តែថ្ងៃចុងសប្តាហ៍អញ្ចឹងបងប្អូនភាគច្រើននៅ store Sam Club គឺគេមានធ្វើកដៅមកអា food គេលក់ហ្នឹងហើយនៅហ្នឹងឲ្យយើងភ្លក់ចាឲ្យយើងភ្លក់យើងសាកមើលតែយើងចូលចិត្តអត់ហើយបើយើងចូលចិត្តទិញទៅបើយើងមិនចូលចិត្តទេមិនបាច់ទិញក៏អត់អីដែរអត់បញ្ហាទេគឺគេធ្វើឲ្យយើងភ្លក់ថ្ងៃខ្ញុំទៅនេះគឺគេធ្វើច្រើនកន្លែងមែនតែនចាមានបាយកំប៉ុងមាននំប៉័ងមានមីមានទ្រីងអីចឹងណាមានច្រើនមែនតើដើរសាកបន្តិចបន្តិចបើថាអត់តន់ញ៉ាំអីពីផ្ទះមកទេគ្រាន់តែដើរសាកហ្នឹងក៏ឆ្អែតដែរណាបងប្អូន។ ហ្នឹងហើយហើយបន្តទៀតមកនេះគឺគិតលុយហើយអីវ៉ាន់ដែលខ្ញុំទិញថ្ងៃនេះគឺមានប៉ុណ្ណឹងបងប្អូនសង្ខេបសង្ខេបព្រោះទិញច្រើន store វាពេញឡានហើយ នេះអីវ៉ាន់មកពី store មិញទៅមិញ store បង4 4 3 3 store ហ្នឹងហើយព្រោះអីការហូបចុកយើងទៅតែមួយកន្លែងទិញវាអត់សពមុខទេបើទិញតែមួយកន្លែងគ្រប់មុខវាអត់បានសេវព្រោះ store ខ្លះវាសេវអានេះ store ខ្លះវាសេវអានោះអញ្ចឹងយើងទិញទៅតាមហ្នឹងទៅហើយអង្ករនេះពួកខ្ញុំហូបអង្ករសន្ផ្លិតហ្នឹងឯងចាស់ស្មីននេះអង្ករមកពីថៃហ្នឹងហើយនេះអីវ៉ាន់ដែលទិញមកទិញអីវ៉ាន់នេះបើនិយាយពីរបស់ហូបផ្សេងផ្សេងនោះអាហ្នឹងយើងហូបអស់យើងទៅទិញទៀតប៉ុន្តែបើថាបន្លែសាច់វិញហូបតែមួយថ្ងៃពីរថ្ងៃហ្នឹងទៅទិញទៀតហើយអាអស់នេះគឺអីវ៉ាន់ហូបតអស់បានទៅទិញអញ្ចឹងណាហ្នឹងហើយអាបន្លែប្លុកមកហូបប្រចាំថ្ងៃជួនកាលទៅដល់ថ្ងៃបើបានទៅទិញនេះទិញសណ្ដែកនេះមកដែរដើម្បីធ្វើទឹកសណ្ដែកនេះធ្វើទឹកសណ្ដែកតិចទៀតធ្វើទឹកសណ្ដែកយេនេះឯងប៉ុណ្នេះអស់ប្រហែល100បងប្អូនគិតមើល ហូបមិនធម្មតាទេណាមួយទឹកមួយទឹកនោះមិនមែនអ្នកលក់កាហ្វេទៅដោះគោឯណា នេះទៅដោះគោខាប់ទិញម្ដង1ឡូចេះពីព្រោះអ្នកផ្ទះនេះមានអ្នកចូលចិត្តកាហ្វេទឹកដោះគោ everyday ចឹងទិញម្ដង1ឡូ